គមន៍ក្នុងការចូលមកកាន់ខ្មែរ Free Video Training នៅក្នុងវីដេអូនេះខ្ញុំបង្ហាញលោកអ្នកនៅចំណុចបន្តទៀតនៃមេរៀនទី4បាទគឺមកដល់ចំណុចទី3បាទដែលនិយាយអំពី Ripple Edit Tool បាទ OK Ripple Edit Tool បាទក្នុងវីដេអូមុនខ្ញុំបានបង្ហាញលោកអ្នកមកដល់បាទចំណុចទី2គឺនិយាយអំពី Track Select បាទ Track Select Tool OK នៅក្នុងវីដេអូនេះខ្ញុំបង្ហាញចំណុចទី3បន្តទៀតនិយាយអំពី Ripple Edit Tool បាទ Ripple Edit Tool នេះក៏ជា tool មួយបាទគឺប្រើសម្រាប់កាត់បាទនៅវីដេអូដែរគឺប្រើលក្ខណៈស្តៀងទៅនឹង selection tool បាទ OK ស្តៀងបាទស្រដៀងទៅនឹង selection tool ប៉ុន្តែវាខុសគ្នាបាទនៅចំណុចខ្លះខ្លះ OK ឥឡូវបាទខ្ញុំនឹងបង្ហាញតែម្ដងអំពីការប្រើប្រាស់នៅ Ripple Edit Tool បាទហើយខ្ញុំចូលមកក្នុងកម្មវិធី Adobe Premiere បាទ OK អញ្ចឹងសូមមើលបាទនេះជាបាទ Ripple Edit Tool បាទ Ripple Edit Tool គឺមានសញ្ញាបែបនេះគេអញ្ចឹងសូមមើលពេលខ្ញុំដាក់គឺមានលក្ខណៈបែបនេះអញ្ចឹងមើលទៅគឺវាលក្ខណៈដូចជាបាទ select tool ដែរ OK ឥឡូវខ្ញុំទាញមកវិញឥឡូវខ្ញុំ select លើបាទ selection tool ណាបាទពីដូចគ្នាបាទ OK ត្រង់ចំណុចនេះដូចគ្នាមែនបាទការកាត់វាគឺលក្ខណៈប្រហាក់ប្រហែលគ្នាទេនិយាយរួមបើតួនាទីកាត់គឺដូចគ្នាបាទគឺដូចគ្នាទៅនឹងបាទ selection tool បាទ ripple tool នេះសំទោស ripple edit tool នេះបាទគឺដូចគ្នាទៅនឹងតួនាទី selection tool បាទតួនាទីវាដូចគ្នាប៉ុន្តែវាខុសគ្នាបន្តិចបាទ OK វាខុសគ្នាត្រង់ថាឧទាហរណ៍បើខ្ញុំកាត់ចំណុចកណ្ដាលឧទាហរណ៍បើខ្ញុំកាត់ប្រើជាមួយ selection tool ឃើញកាត់ទៅវានៅចំហហ៎តើ OK ប៉ុន្តែបើខ្ញុំកាត់ជាមួយនេះ ripple edit បាទ edit tool នេះ OK ពេលខ្ញុំកាត់វានឹងធ្លាក់មក auto តែម្ដង OK ឃើញវាធ្លាក់ auto ហើយអញ្ចឹងវាថាពេលវាកាត់មកវារុញចូលតើកាត់ដាច់ភ្លាមរុញចូលភ្លាម OK ឥឡូវខ្ញុំ control អក្សរសិន OK ឥឡូវសូមមើលឥឡូវទៀតថានេះមើលលើបាទវីដេអូនេះវីដេអូពីហ្នឹងមកនេះមិនចឹងទេបាទឥឡូវខ្ញុំអត់ចង់បាននេះចំណុច OK ចំណុចនេះមុនដំបូងនេះខ្ញុំចង់កាត់ចោលបាទពីចំណុចហ្នឹងមកដល់នេះ OK មកដល់នេះអញ្ចឹងខ្ញុំកាត់ចោលតែម្ដងបាទឥឡូវខ្ញុំ select មកឃើញកាត់ចោលបាទអញ្ចឹងឃើញវារុញរុញចូលហ៎ auto តែម្ដងប្រវែងយើងនេះក៏ធ្លាក់ចូលដែរតោះសូមមើលបាទនេះគេឃើញដាច់បាត់ទេ OK ឥឡូវខ្ញុំចុច control អក្សរសិននៅពេលនេះខ្ញុំនឹងប្រើជាមួយនឹងបាទ selection tool បាទ OK ខ្ញុំកាត់ដូចគ្នាគេកាត់មកភ្លាមឃើញនៅចំហហើយបាទនៅចំហហើយអញ្ចឹងបើកាត់ចំហអញ្ចឹងករណីមាន2បើលោកអ្នកចង់ឲ្យជាប់គ្នាបាទមាន2លោកអ្នកអាចប្រើនៅបាទ drag select tool នេះទាញភ្ជាប់គ្នាគេ select មកទាញភ្ជាប់គ្នាគេបាទទាញមកភ្ជាប់គ្នាមកបាទនេះឃើញអញ្ចឹងវិធីយ៉ាងទៀតបាទលោកអ្នកប្រើនៅលើ tool ហ្នឹងក៏បានដែរក៏ select ទាំងពីរប៉ុន្តែវាយូរដូចខ្ញុំបានបង្ហាញហ្នឹងទាញបញ្ចូលដូចគ្នាប៉ុន្តែវិធីយ៉ាងទៀតបាទគឺលោកអ្នក right click លើត្រង់ចំណុចនេះបាទយកពាក្យថា ripple delete អញ្ចឹងវាថាវាលុបនេះផ្ទៃសល់នេះចោលវាលុបចោលប៉ុន្តែឃើញយូរឯបាទអញ្ចឹងក្នុងការកាត់នេះបើយើងប្រើជាមួយនឹងបាទ ripple edit tool គឺមានភាពងាយស្រួលជាងជាង select បាទ selection tool បាទ selection tool អញ្ចឹងចំណុចបាទ tool ពីរនេះគឺតួនាទីដូចគ្នាខុសគ្នាតែត្រង់ចំណុចហ្នឹងទេបាទត្រង់ថាបាទ ripple edit tool កាត់ពេលកាត់វាទម្លាក់ចូលតែម្ដងតន់បាទប៉ុន្តែតួនាទីគឺដូចគ្នាបាទកាត់បានតែផ្នែកខាងខាងទេអត់អាចកាត់នៅឧទាហរណ៍ថាខ្ញុំចង់កាត់វីដេអូផ្នែកចំណុចកណ្ដាលនេះចង់ខ្ញុំទុកខាងខាងនេះវិញឧទាហរណ៍ពីចំណុចនេះមកដល់ចំណុចនេះខ្ញុំចង់កាត់ចោលតន់គឺកាត់អត់បានទេគឺយើងកាត់បានតែផ្នែកខាងខាងទេអញ្ចឹងនៅមានប្រើ tool បាទផ្សេងទៀត OK សម្រាប់កាត់ផ្នែកខាងខាង OK ប៉ុន្តែនៅក្នុងវីដេអូនេះគឺខ្ញុំបាទអត់ទាន់បង្ហាញទាន់ដល់ទេអញ្ចឹងបាទខ្ញុំគ្រាន់តែបង្ហាញអំពីតួនាទីរបស់បាទ Ripple Edit Tool សិន OK អញ្ចឹងលោកអ្នកអាចយល់បាទនៅក្នុង Ripple Edit Tool គឺមានតួនាទីសម្រាប់កាត់បាទ OK វីដេអូដែរបាទ OK សូមមើលអញ្ចឹងសម្រាប់កាត់បាទអញ្ចឹងវាបានតែកាត់ទេ tool មួយនេះសូមមើលគឺទាញអត់បានទេឃើញទេបំផ្លាស់ដូរទីតាំងអត់បានទេបាទសូមមើល OK គឺអត់តែម្ដងប៉ុន្តែបើ selection tool បាទអាចកាត់បានហើយបាទអាចទាញបំផ្លាស់ដូរទីតាំងបានសូមមើល OK ទាញបំផ្លាស់ដូរបានទេបាទនេះតើនេះជាលក្ខណៈខុសគ្នា OK បាទលក្ខណៈខុសគ្នាអញ្ចឹង ripple នេះគឺប្រើបានតែកាត់តែមួយទេ OK OK អញ្ចឹងសូមមើលអញ្ចឹងឥឡូវទៀតថានេះខ្ញុំប្រើ selection tool ដូចគ្នាបាទប៉ុន្តែខ្ញុំអាចប្រើការដូចជា ripple tool ដែរតើបាទឥឡូវសូមមើលខ្ញុំនឹងបង្ហាញបាទឥឡូវខ្ញុំទាញចូលគ្នាតែម្ដងសូមមើលឥឡូវខ្ញុំ select លើ selection tool ទេបាទប៉ុន្តែសូមមើលនេះខ្ញុំឃើញចេញសញ្ញាដូចគ្នាអត់ហេតុអីដល់ត្រង់ចំណុចនេះបើលោកអ្នកចង់ប្រើជាមួយ selection tool ហើយលោកអ្នកចង់ឲ្យវាមានលក្ខណៈជា ripple edit tool តើឥឡូវសូមមើលពេលខ្ញុំ click លើ ripple edit tool គឺវាចេញសញ្ញានេះប៉ុន្តែឥឡូវខ្ញុំ select លើបាទ selection tool ចេញសញ្ញាបែបនេះបន្ទាប់មកវានឹងលោតសញ្ញាបែបនេះ OK ហេតុអីបាទត្រង់ចំណុចនេះលោកអ្នកត្រូវចុច control បាទ control គួបតើចុច control មកពេលនោះវានឹងចេញសញ្ញាហើយ OK អញ្ចឹងលោកអ្នកមិនបាច់ចាំប្រើ tick លើបាទ ripple edit tool នេះក៏បានដែរគ្រាន់តែ tick លើ selection tool មកដល់ពេលលោកអ្នកចង់កាត់វាជាលក្ខណៈបាទប្រើដូចជា tool ripple edit tool នេះលោកអ្នកគ្រាន់តែដាក់ឲ្យចំចំណុចនេះកន្លែងបាទដំណនៃវីដេអូមកបន្ទាប់មកចុច control ជាប់តើចុច control វានឹងចេញសញ្ញាបែបនេះ OK បន្ទាប់មកលោកអ្នកកាត់មកឃើញវាដូចគ្នាបាទអញ្ចឹងបាទអញ្ចឹងលោកអ្នកប្រើមួយណាក៏បានដែរតើ OK អាចប្រើ select នៅលើ selection tool ក៏បានប្រើ select នៅលើ ripple edit tool ក៏បានតើ OK បើលោកអ្នកចង់បើលោកអ្នក select លើ selection tool ចង់ប្រើជាលក្ខណៈ ripple edit tool គឺលោកអ្នកចុចបាទចុច control បាទចុច control OK សូមមើលនេះពេលខ្ញុំអត់ចុចគឺសញ្ញាបែបនេះពេលខ្ញុំចុច control គឺវាចេញសញ្ញាលក្ខណៈជា ripple edit tool បាទតើ OK អញ្ចឹងលោកអ្នកអាចយល់បាទត្រង់នេះ OK ឥឡូវសូមមើលចំណុចបន្តទៀតនិយាយអំពីបាទ rolling edit tool បាទ rolling edit tool បាទ OK rolling edit tool គេសូមមើល rolling edit tool នេះគឺមានន័យសម្រាប់បាទបំលាស់ប្ដូរនៃវីដេអូក្នុងចំណុចណាមួយបាទប៉ុន្តែការបំលាស់ប្ដូរវាគឺមានថាអត់ឲ្យប្រែប្រួលទេតើអត់មានថាកាត់មួយបន្ថែមមួយវិញ OK tool នេះគឺប្រើសម្រាប់កាត់ថាកាត់មួយបន្ថែមមួយគឺឧទាហរណ៍ថារយៈពេលប៉ុណ្ណឹងប៉ុន្តែបើខ្ញុំនេះធ្វើជាមួយ selection tool tool ក្នុងនេះខ្ញុំអាចកាត់វាបានទេគឺកាត់ចុះឡើងប៉ុន្តែពេលរយៈពេលនេះគឺអត់ប្រែប្រួលទេប៉ុន្តែបើលោកអ្នកប្រើកាត់ខាងចំណុចខាងគឺវាប្រែប្រួលដូចគ្នាតើនេះជាលក្ខណៈរបស់បាទ rolling edit tool បាទ rolling edit tool ខ្ញុំសេខុសបន្តិច OK បាទអញ្ចឹងឥឡូវខ្ញុំនឹងបាទពន្យល់ឲ្យច្បាស់ក្នុងការប្រើ rolling edit tool នេះឥឡូវនេះខ្ញុំនឹងបាទទាញនៅវីដេអូនេះឲ្យពេញទាំងអស់វិញសូមមើលរយៈពេលវាបាទធម្មតាវិញសូមលោកអ្នកចងចាំថាវីដេអូបាទនៅក្នុងបាទនេះវីដេអូទាំងអស់ដែលស្ថិតក្នុងកម្មវិធី Premiere នេះបាទឧទាហរណ៍ថាពេលលោកអ្នកកាត់ហើយអញ្ចឹងតើកាត់ហើយអញ្ចឹងក៏ដោយដល់ពេលលោកអ្នកចង់បានប្រវែងវិញលោកអ្នកគ្រាន់តែទាញចេះមកគឺវាបានហើយបាទប៉ុន្តែទាញទោះបាទនេះឃើញប្រវែងគឺអស់ហើយអញ្ចឹងមានថាវីដេអូគឺអត់អាចទាញបានទៀតទេមានថាវីដេអូនេះរយៈពេលវាតែប្រវែងហ្នឹងទេបាទ OK អញ្ចឹងបើយើងទាញវែងមានថាវាខូចត្រង់ទ្រាយខូចឲ្យចលនាអញ្ចឹងអត់អាចបលូតបានទេប៉ុន្តែពេលយើងកាត់បាត់យើងអាចទាញពលាវាមកធម្មតាវិញតើនេះជាលក្ខណៈរបស់វីដេអូលក្ខណៈពិសេសអញ្ចឹងបាទ OK អញ្ចឹងវីដេអូនេះក៏ដូចគ្នាដែរខ្ញុំទាញពលាមកបាទនេះ OK អញ្ចឹងវាអស់ហើយអញ្ចឹងតើអស់គឺទាញពលាលែងបាននេះគេលែងលូតហើយអញ្ចឹងមានថាអស់ប្រវែងហើយតើចំណុចនេះដូចគ្នាបាទអស់ហើយឥឡូវខ្ញុំចាប់រុញភ្ជាប់គ្នាវិញអញ្ចឹងសូមមើលខ្ញុំនឹងបង្ហាញជាមួយនឹងបាទការប្រើប្រាស់នៅ tool ដែលមានឈ្មោះថា rolling edit tool បាទ rolling edit tool អញ្ចឹងក្នុងករណីបើខ្ញុំ select លើ rolling edit tool បាទចំណុចនេះខ្ញុំចង់កាត់គឺកាត់អត់បានទេតើ rolling edit tool នេះគឺប្រើសម្រាប់កាត់ដែរបាទបើថាទៅបាទគឺប្រើសម្រាប់កាត់ដែរ OK កាត់ចំណុចកណ្ដាលកណ្ដាលគឺអត់កាត់អត់បានទេតើសូមមើលប៉ុន្តែបើកាត់ចំណុចខាងខាងឧទាហរណ៍ថាវីដេអូណាដែលស្ថិតនៅខាងគេគឺអាចកាត់បាន OK លោកសូមមើលលើវីដេអូនេះកាត់បានផ្នែកខាងឃើញទេប៉ុន្តែវីដេអូដែលស្ថិតនៅខាងគេនឹងកាត់បានតែផ្នែកនៅខាងពីខាងទៀតអាផ្នែកជាប់មួយវីដេអូដទៃគឺកាត់អត់បានទៀតតើ OK បាទសុំទោសបាទសូមមើលបាទវីដេអូកណ្ដាលបាទសុំទោសអញ្ចឹងវាថា roll បាទ rolling edit tool គឺប្រើសម្រាប់កាត់វីដេអូដែលនៅខាងគេបានបាទតើកាត់វីដេអូនៅខាងគេ OK អញ្ចឹងសូមមើលបាទនេះ OK អញ្ចឹងគេកាត់ទេចឹងដូចខ្ញុំបាននិយាយមិញចឹងគឺវាអត់អាចកាត់វាកាត់បានតែត្រង់ចំណុចណាដែលអត់នៅជាប់មួយវីដេអូដទៃសូមមើលបើខ្ញុំកាត់ត្រង់ចំណុចនេះឃើញអត់ទេ គេកាត់អត់បានប៉ុន្តែបើខ្ញុំកាត់ត្រង់ចំណុចនេះវាអត់មានជាប់មួយវីដេអូដទៃទៀតទេកាត់បានបាទតោះនេះជាលក្ខណៈរបស់បាទ rolling edit tool ចំណុចខាងនេះគឺអញ្ចឹងដែរបើខ្ញុំកាត់មកគឺបានដែរអញ្ចឹងផ្នែកវីដេអូនេះផ្នែកខាងឆ្វេងវាមិនជាប់វីដេអូដទៃទៀតទេអញ្ចឹងយើងអាចកាត់វាបានប៉ុន្តែបើផ្នែកនេះវីដេអូផ្នែកនេះដែរប៉ុន្តែផ្នែកខាងស្ដាំនេះវាជាប់ជាមួយវីដេអូនេះពេលខ្ញុំកាត់វាពេលកាត់អត់បានទេហេតុអីអូខេហើយវាមានលក្ខណៈពិសេសមួយទៀតនេះជាលក្ខណៈរបស់បាទ rolling edit tool បាទអញ្ចឹងត្រង់ចំណុចនេះបាទនេះជាលក្ខណៈមួយអូខេឥឡូវខ្ញុំនឹងបង្ហាញលក្ខណៈមួយទៀតអំពីការប្រើប្រាស់នៅ rolling edit tool បាទអញ្ចឹង rolling edit tool នេះគឺយើងអាចបាទវាមានន័យសម្រាប់រំកិលអូខេរំកិលយ៉ាងម៉េចបាទរំកិលវីដេអូនេះក្នុងត្រង់ចំណុចនេះគឺអត់ទាន់កើតទេដោយសារហេតុអីដោយសារយើងអត់ទាន់កាត់មានថាវីដេអូអត់ទាន់កាត់គឺវាអត់អាចរំកិលបានទេអញ្ចឹង rolling edit tool គឺមានទីសម្រាប់រំកិលទីតាំងនៃវីដេអូបាទអូខេរំកិលយ៉ាងម៉េចឥឡូវសូមមើលឥឡូវខ្ញុំនឹងប្រើជាមួយនឹងបាទនេះ Ripple Edit Tool នេះកាត់អូខេខ្ញុំកាត់វីដេអូនេះខ្លីបន្តិចមកអញ្ចឹងសូមមើលវីដេអូពេលខ្ញុំអត់ទាន់កាត់ប្រវែងវាឃើញវែងបាទវីដេអូនេះអញ្ចឹងឥឡូវខ្ញុំកាត់សូមមើលឥឡូវមើលលើរូបតែម្ដងបាទអញ្ចឹងរយៈពេលពីនេះបាទត្រឹម CTI នេះបាទមកដល់ទីតាំងនេះអូខេអញ្ចឹងខ្ញុំកាត់ចោលបាទនេះអូខេអញ្ចឹងខ្ញុំកាត់ចោលមកបាទឃើញអញ្ចឹងវាកាត់បាត់ទេបាទនេះអញ្ចឹងសូមមើលឃើញលែងមានផ្នែកខាងមុខមិញឃើញសល់ត្រឹមទីតាំងនេះមិញបាទតោះអូខេអញ្ចឹងនៅពេលនេះទៅពេលខ្ញុំកាត់ចឹងហើយគឺខ្ញុំអាចប្រើជាមួយបាទនេះ rolling edit tool សុំទោសបាទនេះ rolling edit tool អូខេ rolling edit tool អញ្ចឹងសូមមើលខ្ញុំនឹង click លើ rolling edit tool មកឬចុចបាទអក្សរ N ពេលខ្ញុំទាញទៅពេលនោះវានឹងមានការប្រែប្រួលភ្លាមបាទសូមមើលឃើញប្រែប្រួលទេហេតុអីបាទសូមមើលប៉ុន្តែពេលខ្ញុំទាញឃើញឃើញមានការប្រែប្រួលប៉ុន្តែនេះរយៈពេលនេះសូមមើលរយៈពេលនេះគឺអត់មានការប្រែប្រួលទេសូមមើលនេះត្រង់ចំណុចនេះរយៈពេលវានៅប្រហែលអូខេឥឡូវសូមមើលរយៈពេលគឺ11វិនាទី28 frame អូខេឥឡូវខ្ញុំកាត់ទេឃើញអត់មានប្រែប្រួលទេអញ្ចឹងតួនាទីរបស់ rolling edit tool គឺមានតួនាទីសម្រាប់រំកិលមានថាឥឡូវដូចវីដេអូនេះអញ្ចឹងពេលខ្ញុំកាត់នេះបាទពេលខ្ញុំកាត់វាមកដល់ទីតាំងនេះអូខេអញ្ចឹងខ្ញុំអាចទាញពលាវាបានឧទាហរណ៍ថាវីដេអូខ្ញុំហ្នឹងរយៈពេលវាខ្ញុំកាត់ឧទាហរណ៍ថាខ្ញុំកាត់បទចម្រៀងឬក៏បាទឥឡូវឧទាហរណ៍ថាកាត់ spot មួយចុះអូខេតែកាត់ spot ពាណិជ្ជកម្មមួយគេតម្រូវឲ្យរយៈពេលវាបាទ30វិនាទីអូខេ30វិនាទីត្រឹមតែម្ដងអញ្ចឹងយើងអាចបាទកែសម្រួលបាទវាថាយើងកាត់ហើយអញ្ចឹងមើលទៅវាមានខ្វះបន្តិចបន្តួចបាទឧទាហរណ៍ថាអូខេឥឡូវកុំបាទកុំនិយាយទៅលើ spot ឯងនិយាយពីលើវីដេអូនេះតែម្ដងបាទដើម្បីងាយបញ្យល់តែម្ដងអូខេអញ្ចឹងសូមមើលលើវីដេអូនេះឥឡូវទាថារយៈពេលវាប៉ុណ្ណឹងបាទអញ្ចឹងសូមមើលឧទាហរណ៍ថាឥឡូវសូមមើលលើនេះគឺរយៈពេលវីដេអូយើងបាញ់មិញគឺស្មើនឹងបាទ11វិនាទី28 frame បាទអញ្ចឹងរយៈពេលនេះគឺខ្ញុំចង់បានវានៅដដែលបាទប៉ុន្តែរយៈពេលនេះគឺខ្ញុំអត់ប្រែខ្ញុំអត់កែប្រែទេបាទរយៈពេលវីដេអូហ្នឹងបាទអញ្ចឹងខ្ញុំចង់នេះកែប្រែទៀតថាត្រង់ចំណុចនេះបាទខ្ញុំអត់ចង់បាននេះត្រង់ចំណុចនេះខ្ញុំចង់ឲ្យវាបង្ហាញបាទវីដេអូទី2នេះវិញអូខេអញ្ចឹងឧទាហរណ៍ថាចង់ត្រង់ចំណុចនេះខ្ញុំចង់ឲ្យវាបង្ហាញតែប៉ុណ្ណឹងបាទនេះវីដេអូទី1ឬក៏ប៉ុណ្ណេះបាទអូខេប៉ុណ្ណេះអូខេអញ្ចឹងខ្ញុំចង់កាត់នេះអាពីចលនាពីចំណុចនេះមកនេះចោលតន់ប៉ុន្តែរយៈពេលគឺខ្ញុំអត់ចង់ប្រែប្រួលឬក៏មានន័យថាខ្ញុំចង់បង្ហាញវីដេអូទី2នេះវិញអូខេអញ្ចឹងខ្ញុំគ្រាន់តែ click នេះត្រង់សញ្ញាហ្នឹងទាញមកដាក់មកបាទតន់ឃើញអញ្ចឹងឃើញវាបាត់វីដេអូទី1ឯងបាទនេះជាលក្ខណៈបាទរបស់បាទ Ripple Edit Tool បាទ Ripple សុំទោស Rolling Edit Tool បាទ Rolling គឺវាមានន័យសម្រាប់បាទកាត់ផ្ទៃវីដេអូមួយដាក់ជាន់លើផ្ទៃវីដេអូមួយទៀតវាថាវាអូសពលាផ្ទៃវីដេអូមួយជាន់លើផ្ទៃវីដេអូមួយទៀតមានថាដូចយើងដាក់កងលើគ្នាអញ្ចឹងបាទតន់ប៉ុន្តែបើខ្ញុំចង់បានមកវិញអូខេខ្ញុំចាប់ទាញមកវិញមកបាទអូខេអញ្ចឹងសូមមើលនេះជាលក្ខណៈទេអាចចាប់អូសវិញទៅមកបានទេបាទប៉ុន្តែក្នុងករណីឧទាហរណ៍ថាបើលោកអ្នកអត់ប្រើកាត់ឧទាហរណ៍ថាដូចខ្ញុំបាទខ្ញុំទាញពលាវិញអូខេឥឡូវសូមមើលគេខ្ញុំទាញពលាវីដេអូនឹងវិញបាទនេះខ្ញុំដាក់ភ្ជាប់គ្នាវិញ ចឹងសូមមើលអញ្ចឹងខ្ញុំដល់ពេលនេះដូចខ្ញុំបានបង្ហាញបាទនៅមុននេះអញ្ចឹងបាទដល់ពេលខ្ញុំប្រើជាមួយ rolling tool ឃើញទាញបានទេអញ្ចឹងក្នុងករណីប្រើជាមួយ rolling tool ក្នុងការចង់ទាញបាទផ្នែកកណ្ដាលនៃវីដេអូលុះត្រាតែវីដេអូហ្នឹងគឺបាទមានការកាត់ OK ដោយប្រើជាមួយ selection tool ឬក៏ edit បាទសុំទោស selection tool ឬក៏ ripple edit tool បាទ OK តន់បាទតើតែមានការកាត់ទើបអាចប្រើជាមួយនឹងបាទ rolling edit tool បាន OK ប៉ុន្តែបើអត់កាត់ទេលោកអ្នកអាចកាត់បានតែផ្នែកខាងខាងទេបាទផ្នែកវីដេអូខាងដែលអត់ជាប់ជាមួយវីដេអូដទៃបាទ OK សូមមើលបាទអញ្ចឹងកាត់បានផ្នែកខាងខាងទេអញ្ចឹងផ្នែកជាប់គ្នានៃវីដេអូគឺកាត់អត់បានទេតន់ OK អញ្ចឹងឥឡូវខ្ញុំកាត់ទៀតបាទខ្ញុំប្រើជាមួយនឹងបាទ tool បាទមានឈ្មោះថា ripple edit tool បាទ OK អញ្ចឹងខ្ញុំកាត់ចោលមកបាទអញ្ចឹងធុចំណុចនេះកាត់ចោលក៏បានដែរអញ្ចឹងសូមមើលនៅពេលនេះខ្ញុំនឹងប្រើជាមួយ rolling tool ទៀតបាទនៅពេលនោះវានឹងមានការបង្ហាញនៅលើនេះ monitor យើងនេះបាទសូមមើលដល់ពេលខ្ញុំទាញភ្លាមឃើញវាបង្ហាញហ៎បាទសូមមើលលើរូបលើ monitor យើងនេះ OK លើ program monitor OK ឃើញវាបង្ហាញហ៎សូមមើលអញ្ចឹងរូបខាងស្ដាំឥឡូវសូមមើលខ្ញុំអត់ទាន់បាទ blank tick ទេរូបខាងស្ដាំនេះបាទរូបខាងស្ដាំនេះគឺតំណាងឲ្យបាទនេះអឺវីដេអូទី1នេះបាទ OK ចំណែករូបទី2សូមមើលនេះរូបទឹកបាទនេះរូបនេះ OK កន្លែងនេះបាទគឺតំណាងឲ្យវីដេអូទី2នេះអញ្ចឹងមានថាវារូបខាងឆ្វេងសូមមើលលើ program monitor រូបខាងឆ្វេងតំណាងឲ្យវីដេអូខាងឆ្វេងរូបខាងស្ដាំតំណាងវីដេអូខាងស្ដាំបាទខាងស្ដាំ OK អញ្ចឹងឃើញវាពេលខ្ញុំទាញឃើញវាមានការប្រែប្រួលទេបាទនេះ OK សូមមើលឃើញការប្រែប្រួលវីដេអូនៅលើ program monitor OK វីដេអូហ្នឹងហើយវាគឺវាបង្ហាញពីការពីបាទចំណុចនៃ tool យើងនេះ OK ចំណុចចាប់ចំណុចបញ្ចប់និងចំណុចចាប់ដើមមានន័យថានេះចំណុចនេះ OK ឃើញចំណុចនេះជាចំណុចចាប់ដើមបាទគឺវាបង្ហាញបែបហ្នឹងនេះវីដេអូខាងស្ដាំបាទដល់ពេលដែលខ្ញុំ tick ពេលខ្ញុំប្រើជាមួយនឹងបាទនេះ OK នេះជាវីដេអូខាងខាងឆ្វេងបាទសុំទោសវីដេអូខាងឆ្វេងបាទនេះ OK សុំទោសសូមមើលនេះនេះជាបាទការបង្ហាញវីដេអូផ្នែកខាងឆ្វេង OK នេះជាស្ថិតនៅក្នុងបាទវីដេអូទី1នេះ OK ចំណែកឯរូបនេះគឺវាបង្ហាញនៅវីដេអូខាងស្ដាំនេះអញ្ចឹងឥឡូវខ្ញុំ tick ទៀតមើលបាទខ្ញុំ select ទៀតមក OK ឃើញវាបង្ហាញបាទនេះ OK អញ្ចឹងវាថារូបខាងស្ដាំនេះសុំទោសរូបខាងឆ្វេងនេះរូបនេះបាទ OK រូបដែលបង្ហាញនៅលើ program monitor សូមមើល OK អញ្ចឹងសូមលោកតាមដានបន្តិចបាទត្រង់ចំណុចហ្នឹងសូមមើលខ្ញុំទាញតិចសិនបាទនេះសូមមើលអញ្ចឹងរូបខាងស្ដាំហ្នឹងមានបាទលើ program monitor ដែលមានរូបដូចជាផែនដីហ្នឹងបាទផែនដីហ្នឹង OK លក្ខណៈបែបហ្នឹងអញ្ចឹងមានថានេះទីតាំងនេះត្រង់ចំណុចចុងបំផុតនេះបាទគឺវាបង្ហាញ OK ជាបង្ហាញទីតាំងចុងបំផុតនេះហើយចំណែករូបខាងស្ដាំដែលស្ថិតនៅក្នុង program monitor ពេលប្រើជាមួយនឹង rolling edit tool នេះគឺនេះបាទគឺរូបនេះ OK គឺទីតាំងហ្នឹង OK គឺទីតាំងជាប់គ្នានឹងតែម្ដងតន់ OK ចឹងសូមមើលឃើញដូចគ្នាបាទ OK សូមមើលគេអឺសូមមើលទស្សនភាពបាទគឺវាដូចគ្នាតែម្ដង OK សូមមើលអញ្ចឹងត្រង់ចំណុចនេះគឺបង្ហាញទីតាំងចំណុចដើមបាទរូបខាងឆ្វេងដែលស្ថិតនៅក្នុង program monitor បាទនៅត្រង់ចំណុចជាប់គ្នានឹងតែម្ដង OK ឥឡូវខ្ញុំពូរីបាទនៅចំណុចហ្នឹង OK ហើយបាទនេះចំណុចនេះ OK គឺបង្ហាញបាទនៅផ្នែកខាងស្ដាំបាទនៅផ្នែកខាងស្ដាំនៅពេលដែលខ្ញុំប្រើជាមួយនឹង E2 ហ៎ទីតាំងហ្នឹង OK ប៉ុន្តែមកខ្ញុំទាញហួសឃើញអត់ដូចទេបាទនេះតើសូមមើលឃើញខុសគ្នា OK អញ្ចឹងត្រង់ពេលយើងប្រើជាមួយ edit សុំទោស rolling edit tool ភ្លាមគេគេវាបង្ហាញទីតាំងចំណុចផ្ដើមចំណុចបញ្ចប់នៃរូបខាងឆ្វេងបាទវីដេអូខាងឆ្វេងនេះបាទ OK គឺរូបផែនដីបាទដែលមានលក្ខណៈបែបហ្នឹងបាទនៅទីតាំងហ្នឹងចំណែកវីដេអូខាងស្ដាំចំណុចចាប់ដើមគឺដូចបាទវីដេអូខាងខាងស្ដាំដែលក្នុង pro បាទ program monitor អញ្ចឹងគឺរូបបែបហ្នឹងបាទចំណុចចាប់ដើម OK សូមមើលលើរូបបាទ OK អញ្ចឹងយើងអាចមើលដឹងយើងចង់ឲ្យវាបង្ហាញត្រង់ចំណុចណា OK ឥឡូវខ្ញុំចង់ឲ្យបង្ហាញចំណុចផែនដីឃើញទេបាទនេះចំណុចផែនដីអញ្ចឹងចំណុចចាប់ដើមនឹងនៅលើផែនដីនេះបាទកន្លែងផែនដីមូលវិញតើសូមមើលអញ្ចឹងខ្ញុំចាប់ដើមទាញ CTI មកដាក់ចំណុចចាប់ដើមចំណុចសុំទោសចំណុចបញ្ចប់នៃវីដេអូទី1ឃើញវារូបផែនដីមូលទេ តើសូមមើលអញ្ចឹងខ្ញុំចាប់ទាញទៀតមើលអស់ហើយបាទអស់ហើយវាអស់នេះវីដេអូទី2នេះគឺវាអស់ប្រវែងអស់ប្រវែងហើយអូខេអញ្ចឹងសូមមើលលើវីដេអូទី2មកបាទឃើញរូបយើងចាប់ដើមពីណាទៅបាទលក្ខណៈលើរូបសូមមើលលើរូបបាទដែលស្ថិតនៅក្នុង program monitor អញ្ចឹងលក្ខណៈបែបហ្នឹងអញ្ចឹងឥឡូវខ្ញុំនឹងឈរមកលើវីដេអូទី2មកឃើញលក្ខណៈបែបហ្នឹងឯងបាទនេះអូខេឃើញទេចុះឥឡូវខ្ញុំចាប់ទាញវីដេអូផ្នែកខាងស្ដាំវិញទាញឲ្យអស់វិញមើលអូខេបាទអញ្ចឹងដល់កន្លែងវីដេអូយើងនេះឃើញនេះនេះសូមមើលលើចំណុចនេះខ្ញុំអត់ទាន់ប្រឡែងមកទេបាទឃើញវីដេអូចំណុចនេះបាទចំណុចនេះបាទចំណុចនេះអូខេចំណុចនេះចំណុចចាប់ដើមនេះគឺនឹងមានលក្ខណៈបែបហ្នឹងអូខេលក្ខណៈបែបហ្នឹងនៅវីដេអូនេះបាទវីដេអូនេះអូខេចំណែកឯវីដេអូបាទវីដេអូនេះវិញមានថាចំណុចបញ្ចប់នៃវីដេអូទី1នេះអូខេចំណុចបញ្ចប់គឺលក្ខណៈបែបនេះអូខេតោះឥឡូវសូមមើលលើវីដេអូទី2នេះបាទចំណុចចាប់ដើមវាគឺមានលក្ខណៈបែបនេះបាទមានទឹករៀងមើលសូមមើលទឹកនេះរៀងលក្ខណៈឃើញទេរៀងកំពុងឡើងលើបាទលើនេះអូខេឥឡូវខ្ញុំនឹងបាទខ្ញុំដោះ select អូខេឥឡូវខ្ញុំចាប់ទាញ CTI មួយចំណុចចាប់ដើមមកនៃវីដេអូទី2នេះបាទឃើញទេឃើញទឹកឡើងទេតោះអញ្ចឹងក្នុងចំណុចនេះបាទវាមានទីសម្រាប់បង្ហាញនៅវីដេអូបាទវីដេអូទី1និងវីដេអូទី2អូខេអញ្ចឹងមានថានៅត្រង់ចំណុចនេះបើនិយាយទៅថាចំណុចនេះវីដេអូខាងស្ដាំខាងចំណុចនេះវីដេអូខាងឆ្វេងមានថាខាងឆ្វេងនៃដំណបាទនៃទីតាំងនៃដំណវីដេអូដែលយើងប្រើនៅបាទ rolling edit tool តោះអូខេចឹងលោកនៅអាចយល់បាទអូខេបាទនេះជាលក្ខណៈបាទរបស់ rolling edit tool គឺមានទីសម្រាប់បាទរំកិលបាទទីតាំងនៃវីដេអូដែលយើងកាត់រួចរាល់គឺយើងអាចរំកិលវាបានទៀតអូខេដោយមិនបាទផ្លាស់ប្ដូរនៃពេលវេលាបាទពេលវេលាយើងគឺរក្សាទុកដដែលតោះទេវាអាចកាត់ចុះឡើងបាននេះជាលក្ខណៈរបស់ rolling edit tool បាទប៉ុន្តែបើយើងប្រើជាមួយ ripple tool វិញសុំទោសបាទបាទនេះ ripple edit tool បាទ ripple edit tool នេះវិញគឺយើងកាត់គឺរយៈពេលវាគឺត្រូវតែបាត់បង់ឃើញបាត់បង់រយៈពេលហ៎អញ្ចឹងខ្ញុំទាញមើលបាទឃើញបាត់ហ៎ឃើញរយៈពេលយើងសល់តែ10វិនាទីជាងហ៎បាទ10វិនាទីជាងហ៎តោះអូខេអូខេតោះបាទអញ្ចឹងសូមម្ដងទៀតបាទយល់ម្ដងទៀតអញ្ចឹងក្នុងការប្រើបាទ rolling edit tool ទី1គឺយើងវីដេអូយើងអត់ប្រើអត់បានកាត់ទេគឺយើងអាចកាត់បានតែផ្នែកខាងទេបាទទី2បើវីដេអូយើងបាទបានកាត់ប្រើជាមួយនឹងបាទ selection tool ឬក៏ប្រើជាមួយ drag ripple edit tool បាទក្នុងចំណុចបាទខាងនេះគឺ rolling edit tool គឺមានទីសម្រាប់រំកិលបាទមានថាកាត់ពី1ទៅ1បាទកាត់គងលើគ្នាបាទកាត់ជាន់លើគ្នាទេអញ្ចឹងលោកអ្នកមើលលើហ្នឹងទៅយល់លើហ្នឹងតែម្ដងបាទអូខេបាទអញ្ចឹងដល់ពេលឃើញពេលខ្ញុំទាញពីវីដេអូនេះទាញមកនេះឃើញពេលនេះវាបាទវាទាញពលាវីដេអូទី2វាដាក់ជាន់នៅវីដេអូទី1វិញអញ្ចឹងវីដេអូទី1នេះឃើញវាបាត់ទេបាទឃើញបាត់អស់ហើយអញ្ចឹងមានរយៈពេលវាខ្លីប៉ុន្តែពេលខ្ញុំទាញមកនេះវិញមានថាវាកាត់វីដេអូទី2បាទកាត់ចោលប៉ុន្តែវាពលារយៈពេលនៃវីដេអូទី1វិញតើអានេះជាលក្ខណៈរបស់បាទ rolling edit tool អញ្ចឹងសូមមើលគេអញ្ចឹងមានថាវាកាត់មួយបន្ថែមមួយនិយាយរួមទៅថាវាកាត់មួយបន្ថែមមួយបាទអូខេតោះអញ្ចឹងបើវាកាត់លើវីដេអូទី1វាបន្ថែមលើវីដេអូទី2តោះចុះប្រើផ្នែកខាងនេះវិញខាងនេះប្រើអត់កើតហេតុអីបាទនេះផ្នែកខាងនេះអញ្ចឹងប្រើបានតែខាងនេះហេតុអីបាទពីព្រោះខាងនេះយើងអត់ទាន់កាត់វាដែរអញ្ចឹងបើចង់ប្រើវាលុះត្រាតែនេះប្រើជាមួយ tool នេះមួយមកកាត់វាបាទកាត់ប៉ុន្មានឧទាហរណ៍កាត់ប៉ុណ្ណេះអូខេអញ្ចឹងឥឡូវខ្ញុំទាញទៀតមើលគឺបានដូចគ្នាបាទអូខេគេគឺបានដូចគ្នាតោះអូខេអញ្ចឹងបាទ rolling edit tool បាទគឺប្រើសម្រាប់បាទកាត់ពីវីដេអូមួយវាថាកាត់មួយបន្ថែមមួយបាទកាត់មួយបន្ថែមមួយអូខេតើកាត់មួយបន្ថែមមួយបើវាកាត់លើវីដេអូទី2នេះបាទមានថាវីដេអូផ្នែកខាងស្ដាំនៃ tool នេះបាទវានឹងបន្ថែមឲ្យវីដេអូផ្នែកខាងឆ្វេងនេះតើប៉ុន្តែបើវាកាត់លើវីដេអូផ្នែកខាងឆ្វេងនៃដំណនេះបាទអូខេវានឹងបន្ថែមលើវីដេអូផ្នែកខាងស្ដាំនេះវិញអូខេឡើយខ្ញុំទាញមកផ្នែកខាងឆ្វេងឃើញវាកាត់ខាងឆ្វេងចោលរយៈពេលវីដេអូខាងឆ្វេងគឺខ្លីហើយវាបន្ថែមវីដេអូផ្នែកខាងស្ដាំវិញអូខេខាងនេះក៏ដូចគ្នាដែរបាទសូមមើលអូខេអូខេតើបាទអញ្ចឹងបើលោកអ្នកទាញទៅផ្នែកខាងស្ដាំពេលថាកាត់វីដេអូផ្នែកខាងស្ដាំអូខេបន្ថែមវីដេអូផ្នែកខាងឆ្វេងប៉ុន្តែបើលោកអ្នកទាញមកផ្នែកខាងឆ្វេងមានថាកាត់វីដេអូផ្នែកខាងឆ្វេងបាទបន្ថែមវីដេអូផ្នែកខាងស្ដាំបន្ថែមរយៈពេលវិញអូខេតើអូខេអញ្ចឹងនៅពេលនេះបាទក្នុងការបង្ហាញបាទ tool បាទ Ripple Edit Tool និង Rolling បាទ Edit Tool បាទ Rolling Edit Tool អូខេគឺខ្ញុំសូមបញ្ចប់។ អូខេអញ្ចឹងនៅវីដេអូក្រោយខ្ញុំនឹងបង្ហាញចំណុចបន្តទៀត។